អាយនាងយ៉ាងម៉េចអាយខ្ញុំឃ្លានណាស់ខ្ញុំខានញ៉ាំអីច្រើនថ្ងៃហើយលោកបងអាចឲ្យនំដុតខ្ញុំមួយផងបានទេនេះញ៉ាំទៅញ៉ាំទៅអរគុណលោកជាមនុស្សល្អមែនមិនគួរសមទេយើងត្រូវចេះជួយគ្នាអីហៀវជួយក្បាស់លោកឯងអីឲ្យនំខ្ញុំមួយចង់ឲ្យខ្ញុំដឹងគុណស្រីលោកឯងមែនទេបន្ទាប់មកសមមួយធ្វើជាពីរមិនចឹងទេអ្នកនាងអីនេះខ្ញុំមិនសារភាពទេសុភាពបរោះខ្លាំងខ្ញុំប្រាប់លោកទៅចុះថ្ងៃក្រោយបាត់ធ្វើល្អចំពោះគេទៀតខ្ញុំនឹងកាត់ដណ្ដាតរបស់លោកលឺហើយណាបាត់តែបាត់នាងចេញមកដល់លេងនាងបានធុនតិចហើយមានតែធុងស្អីដែរខ្ញុំក៏យកចិត្តទុកដាក់តែមិនក៏នេះកាច់ខ្លាំងម្ល៉េះអ្នកនាងមើលទៅនេះចម្លែកណាស់មិនក៏នេះមិនឲ្យគេធ្វើល្អចំពោះអ្នកនាងអញ្ចឹងដូចជាប្រុសម្នាក់មាញ់មិញអញ្ចឹងគេយកចិត្តទុកដាក់នាងណានាងមិនធ្វើបាបគេទៅវិញចម្លែកដល់ហើយអ្នកធ្វើល្អតែងតែធ្វើអាក្រក់មុនទៅធ្វើល្អក្រោយខ្ញុំទៅតែធ្វើបាបគេអញ្ចឹងហើយនិយាយអញ្ចឹងគួរអស់សម្លាញ់ណាមានអីគួរអស់សំណាយរឿងជួយគេណាការពិតដាំតិចចំណេញច្រើនម្យ៉ាងទៀតចំណេញច្រើនជាងលក់អស់ទៅទៀតណាហើយគេចង់ធ្វើបាបគេចំណេញច្រើនហ្នឹងចំណេញច្រើនជាងលក់អស់ទៅទៀតណាលក់អស់ពេលខ្លះចំណេញច្រើនខ្លះដែរតែមិនមានអារម្មណ៍សប្បាយដូចពេលនេះទេអារម្មណ៍បែបនេះតាំងពីដើមមកខ្ញុំមិនដែលមានទេណាយ៉ាងម៉េចគឺសប្បាយចិត្តណាផ្អែមល្ហែមដូចទឹកឃ្មុំអញ្ចឹងសប្បាយខ្លាំងណាស់នាងគិតមើលអស់តែមួយបាច់តូចធ្វើឲ្យមនុស្សសប្បាយចិត្តយ៉ាងនេះថាមើលទៅចំណេញទេមានអារម្មណ៍ថាម៉េចខ្ញុំថារីករាយណាហេក្នុងចិត្តណាសប្បាយសម្បើមណាស់នាងគិតមើលដូចខ្ញុំថាអញ្ចឹងគ្រាន់អស់ប្រមាណបាច់សោះធ្វើឲ្យមនុស្សសប្បាយយ៉ាងនេះអញ្ចឹងមិនចំណេញទេទោះជាលោកពិតជារីករាយមែនតែនៅលើលោកនេះមានមនុស្សល្អជាច្រើនគឺគ្មានសំណាងល្អទេគ្មានសំណាងល្អហ៎បាននេះថាម៉េចអ្នកធ្វើហ្នឹងអ្នកនាងដឹងខ្លួនហើយហ៎អរគុណទេវតានាងមិនបាច់ខ្លាចទេខ្ញុំកំពុងទទួលរបួសឲ្យអ្នកនាងកុំខ្លាចអីគឺអ្នកជួយខ្ញុំហ៎ប្តីខ្ញុំឃើញភ្លើងឆេះវត្តក៏មិនដាច់ចិត្តឃើញភ្លើងឆេះព្រះគាត់ចង់ចូលទៅជញ្ជូនព្រះចេញមកស្មានមកដល់ថាទៅដល់ទីនោះក៏ឃើញនាងគេងនៅចណ្ដាលគាត់ក៏គ្រានាងមកដាក់នៅទីនេះឥឡូវគាត់ទៅរកគ្រូពេទ្យហើយអរគុណពួកអ្នកហើយមិនបាច់អរគុណទេមកហូបទឹកនេះសិនទៅនាងឃ្លាននេះណែហូបសណ្ដែកដីបន្តិចទៅអ្នកបងខ្ញុំខានញ៉ាំអីច្រើនថ្ងៃហើយអ្នកបងអាចឲ្យនំដុតខ្ញុំមួយទេគ្រួសារខ្ញុំមានតែសណ្ដែកដីនេះទេកូនខ្ញុំច្រើនខែមកហើយក៏ញ៉ាំតែសណ្ដែកដីនេះដែរពួកខ្ញុំមិនហ៊ានញ៉ាំច្រើនផងសុំតើសណ្ដែកដីទាំងនេះបងទុកឲ្យកូនគាត់បងញ៉ាំចាមិនអីទេនាងទៅនាងជាមនុស្សល្អមែនប៉ុន្តែនាងត្រូវគិតដល់ខ្លួនឯងខ្លះផងឆាប់ញ៉ាំទៅអ្នកបងដឹងខ្លួនឡាអ្នកបងខ្ញុំមិនអីទេគ្រាន់តែវិលមុខប៉ុណ្ណោះសុំទៅអ្នកបងគិតតែគិតគូរដល់សុខភាពខ្លួនឯងដែរខ្ញុំមានកងដៃមួយថ្មីប៉ុន្តែមិនសូវមានតម្លៃប្រមាណតែក៏អាចយកទៅលក់បានប្រមាណតម្លឹងដែរបងយកទៅលក់ទិញអាហារឲ្យក្មេងៗញ៉ាំតែខ្ញុំមិនអាចយកកងដៃនាងទេកងដៃនេះថ្មីត្បិតមិនសូវមានតម្លៃតែវាប្រហែលជាវត្ថុអនុស្សាវរីយ៍ខ្ញុំមិនអាចយកបានទេខ្ញុំរើបានតែខ្ញុំទុកក៏អត់ប្រយោជន៍អីដែរបងយកទៅចុះខ្ញុំមិនអាចយករបស់គេផងខ្ញុំមិនហ៊ានយកទេនាងទុកទៅវិញចឹងនាងទុកទៅនៅលើខ្លួនខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំមិនយកទេបងយកតែមែនណាស្រីចង្រះបើដឹងថាឯងគ្មានរបស់គ្មានតម្លៃយើងមិនចាំបាច់ចំណាយពេលច្រើនយ៉ាងនេះទេ
ដូច្នេះនៅលើលោកនេះគ្មានមនុស្សល្អទេ មិនមែនទេអ្នកនាងនិយាយខុសហើយអង្គមួយប្រភេទចិញ្ចឹមមនុស្សរាប់រយប្រភេទលើលោកនេះមនុស្សបែបណាក៏មានដែរមានមនុស្សល្អមនុស្សអាក្រក់មានអ្នកខ្លះល្អមានអ្នកខ្លះអាក្រក់ហើយរាប់មិនអស់ទេមិននាងដឹងថាមនុស្សមានប្រមាណអ្នកហើយអ្នកអាក្រក់នោះមានច្រើនជាងអ្នកល្អខ្ញុំគិតថារឿងនេះសូម្បីទេវតាក៏ឆ្លើយមិនត្រូវដែរប៉ុន្តែថ្ងៃមុនចាត់ទុកថានាងសុយទៅចុះណានាងទៅជួបមនុស្សអាក្រក់ហើយដូច្នេះហើយនាងមិនអាចយកដំបងទៅវាយអ្នកផ្សេងបានទេណាហើយម្យ៉ាងទៀតថ្ងៃនេះណានាងមានសំណាងបានជួបមនុស្សល្អម្នាក់ដែរ ឯណា ខ្ញុំនេះណាខ្ញុំជាកំពុំមនុស្សល្អហើយ លោកអី ឯងសម្រាប់មនុស្សដើម្បីទ្រព្យសម្បត្តិឯងដើរបោកប្រាស់គេឯងស្មានថាឯងជាមនុស្សល្អតាមពិតឯងជាមនុស្សអាក្រក់បំផុតទៅគាត់ដឹង ខ្ញុំមិនដឹងទេខ្ញុំនៅជាមួយលោកម្ចាស់7ឆ្នាំហើយមួយរយៈក៏ឈួតម្ដងខ្ញុំមិនដឹងថាមកពីហេតុអីទេតាំងពីដើមមកក៏មិនដែលនិយាយរឿងនេះប្រាប់ខ្ញុំ ឯងជាមនុស្សថោកទាបយើងចង់សម្រាប់ឯងចោលចិត្តមនុស្សពិបាកស្មានណាតែចិត្តធ្វើបាបគេមិនសូវមានចិត្តជួយគេក៏មិនសូវអត់ដែរដូច្នេះខ្ញុំធ្វើតាមទូនាទីរបស់ខ្លួនខ្ញុំចង់ឲ្យគេសងគុណវិញទេហើយក៏គ្មានបំណងអាក្រក់អ្វីដែរអ្នកនាងខ្ញុំមើលទៅអ្នកនាងដូចជាអ្នកប្រឡូកក្នុងពិភពគុណអញ្ចឹងអីយ៉ាពិភពគុណនេះគ្រោះថ្នាក់ពេកហើយរឿងហេតុប្រែប្រួលប៉ុន្តែប្រកាសជាមានមនុស្សថោកទាបលេងល្បិចច្រើនណាស់ឬក៏ចេះវិជាគុណប្រកែអ្នកក្លាហានដើរតាមប្រពកឬក៏អ្នកក្លាហានរន្ទះក៏ដោយតែមិនដូចគ្រូពេទ្យទេឆាក់ជីវិតនៅវែងឆ្ងាយណាស់ដើរផ្លូវត្រូវទើបជារឿងល្អអីយ៉ាហើយបើសិនជាដើរផ្លូវខុសក្នុងមួយជីវិតនេះណាមានគ្រោះថ្នាក់រាប់មិនអស់នាងថាមើលខ្ញុំនិយាយត្រូវទេលោកម្ចាស់លោកម្